តើបងប្អូនហ៊ានដើរឆ្លងស្ពានមួយដែលមានកម្ពស់ស្មើអាគារជាង90ជាន់ដែរឬទេសូមស្រមៃមើលនៅក្រោមជើងរបស់បងប្អូនគឺជាជ្រលងភ្នំដ៏ជ្រៅខ្យល់បក់កាន់តែខ្លាំងស្ពានចាប់ផ្ដើមរំជួយតិចៗហើយរាល់ជំហានដែលបងប្អូនបោះទៅមុខធ្វើឲ្យបេះដូងលោកកាន់តែញាប់អ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺស្ពានបែបនេះពិតជាមាននៅលើពិភពលោកមិនត្រឹមតែមានប៉ុណ្ណោះទេស្ពានខ្លះនៅតែមានមនុស្សប្រើប្រាស់ជារៀងរាល់ថ្ងៃស្ពានខ្លះតាក់ទាញភ្ញៀវទេសចររាប់សែននាក់ឲ្យមកសាកល្បងភាពក្លាហានរបស់ខ្លួនរីឯស្ពានខ្លះទៀតគ្រាន់តែឃើញរូបភាពក៏អាចធ្វើឲ្យមនុស្សជាច្រើនព្រឺរួមរួចទៅហើយថ្ងៃនេះ Channel ពិភពអាថ៌កំបាំង KH នឹងនាំបងប្អូនធ្វើដំណើរទៅស្គាល់ស្ពានទាំង5ដែលល្បីល្បាញដោយសារភាពគួរឲ្យភ័យខ្លាចនិងស្នាដៃវិស្វករដ៏អស្ចារ្យហើយខ្ញុំជឿថាក្នុងចំណោមស្ពានទាំងនេះនឹងមានយ៉ាងហោចណាស់មួយដែលទោះបីមានអ្នកឲ្យប្រាប់បងប្អូនច្រើនប៉ុណ្ណាក៏ដោយបងប្អូនប្រហែលជាមិនហ៊ានដើរឆ្លងវាឡើយអញ្ចឹងកុំឲ្យរងចាំយូរយើងចាប់ផ្ដើមដំណើររបស់យើងទៅកាន់ស្ពានដំបូងទាំងអស់គ្នាដំណើររបស់យើងចាប់ផ្ដើមនៅរដ្ឋ Colorado នៃសហរដ្ឋអាមេរិកនៅទីនេះមានស្ពានមួយដែលគ្រាន់តែឈរមើលពីចម្ងាយក៏អាចធ្វើឲ្យមនុស្សជាច្រើនស្ទាក់ស្ទើរមិនហ៊ានបោះជំហានដំបូងនោះគឺស្ពាន Royal Gorge ស្ពាននេះត្រូវបានសាងសង់ឡើងក្នុងឆ្នាំ1929ដោយឆ្លងកាត់ជ្រលងភ្នំដ៏ធំដែលមានទន្លេអាកាំសាសហូរកាត់នៅបាតខាងក្រោមពីផ្ទៃស្ពានចុះទៅដល់ទន្លេមានកម្ពស់ប្រហែល291ម៉ែត្របើប្រៀបធៀបវាស្មើនឹងអាគារជាង90ជាន់គ្រាន់តែក្រឡេកមើលចុះទៅក្រោមទន្លេដែលហូរនៅបាតជ្រលងមើលទៅតូចដូចជាខ្សែបូខៀវមួយនៅពេលខ្យល់បក់កាត់ជ្រលងភ្នំស្ពានអាចរញ្ជួយតិចតួចនេះមិនមែនជាសញ្ញាថាស្ពានមិនមានសុវត្ថិភាពនោះទេប៉ុន្តែជាការរចនាធម្មតារបស់ស្ពានព្យួរដើម្បីទប់ទល់នឹងកម្លាំងខ្យល់ទោះជាយ៉ាងណាសម្រាប់អ្នកដែលខ្លាចកម្ពស់ការរញ្ជួយត្រឹមបន្តិចក៏អាចធ្វើឲ្យបេះដូងលោតញាប់និងបាតដៃបែកញើសបានដែរអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺអស់រយៈពេលជាង70ឆ្នាំស្ពាន Royal Gorge ធ្លាប់រក្សាកំណត់ត្រាជាស្ពានយានយន្តដែលខ្ពស់ជាងគេក្នុងពិភពលោកសពថ្ងៃមិនមែនត្រឹមតែជាស្នាដៃវិស្វកម្មដ៏អស្ចារ្យប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាគោលដៅរបស់ភ្ញៀវទេសចររាប់សែននាក់ដែលចង់មកសាកល្បងភាពក្លាហានរបស់ខ្លួនអ្នកខ្លះដើរឆ្លងបានរហូតដល់ចុងស្ពានរីឯអ្នកខ្លះទៀតគ្រាន់តែដើរបានប៉ុន្មានជំហានក៏សម្រេចចិត្តដើរត្រឡប់ថយក្រោយព្រោះនៅទីនេះអ្វីដែលមនុស្សត្រូវយកឈ្នះមិនមែនជាស្ពាននោះទេប៉ុន្តែជាភាពភ័យខ្លាចនៅក្នុងចិត្តរបស់ខ្លួនប៉ុន្តែបើបងប្អូនគិតថាស្ពានដែលខ្ពស់ជិត300ម៉ែត្រនេះគឺជាការសាកល្បងដ៏លំបាកបំផុតហើយស្ពានបន្ទាប់ដែលយើងនឹងទៅស្គាល់វិញគ្មានរបងការពារសូម្បីតែមួយហើយអ្នកបើកបរជាច្រើននិយាយថាការឆ្លងវាត្រូវមានភាពក្លាហានមិនចាញ់ការប្រឈមនឹងគ្រោះថ្នាក់ឡើយចាកចេញពីសហរដ្ឋអាមេរិកដំណើររបស់យើងបន្តទៅកាន់តំបន់ស៊ីបេរីនៃប្រទេសរុស្ស៊ីនៅទីនោះមានស្ពានមួយដែលមើលទៅសាមញ្ញបំផុតប៉ុន្តែសម្រាប់អ្នកដែលធ្លាប់ឆ្លងវាគឺជាការសាកល្បងសរសៃប្រាសាទពិតប្រាកដស្ពាននេះមានឈ្មោះថាស្ពានវីទីមដើមឡើយវាត្រូវបានសាងសង់សម្រាប់ផ្លូវរថភ្លើងក្រោយមកវាត្រូវបានប្រើជាផ្លូវឆ្លងសម្រាប់រថយន្តទោះបីជាស្ថានភាពរបស់វាមិនមែនត្រូវបានរចនាឡើងសម្រាប់ទេសចរធម្មតាក៏ដោយអ្វីដែលធ្វើឲ្យមនុស្សភ័យខ្លាចគឺទទឹងរបស់វាស្ពាននេះតូចចង្អៀតខ្លាំងរហូតស្ទើរតែមានទំហំស្មើរថយន្តមួយគ្រឿងហើយអ្វីរឹតតែគួរឲ្យព្រឺរោមជាងនេះគឺវាគ្មានរបងការពារនៅសងខាងឡើយនៅរដូវរងាផ្ទៃស្ពានតែងគ្របដណ្ដប់ដោយទឹកកកដ៏រអិលអ្នកបើកបរជាច្រើនត្រូវបើកជឿតៗដោយផ្ដោតអារម្មណ៍គ្រប់វិនាទីព្រោះបើចង្កូតងាកខុសបន្តិចឬកង់រអិលបន្តិចលទ្ធផលអាចធ្ងន់ធ្ងរអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺទោះបីស្ពាននេះមើលទៅគ្រោះថ្នាក់យ៉ាងណាក៏ដោយក៏ប្រជាជនក្នុងតំបន់មួយចំនួននៅតែប្រើវាដើម្បីធ្វើដំណើរជាប្រចាំសម្រាប់ពួកគេវាមិនមែនជាកន្លែងសម្រាប់ផ្សងព្រេងទេប៉ុន្តែជាផ្លូវដែលត្រូវឆ្លងដើម្បីបន្តជីវិតប្រចាំថ្ងៃនេះហើយជាអ្វីដែលធ្វើឲ្យស្ពានវីទីមក្លាយជាស្ពានមួយដែលមនុស្សជាច្រើនចាត់ទុកថាគួរឲ្យភ័យខ្លាចបំផុតក្នុងពិភពលោកប៉ុន្តែបើបងប្អូនគិតថាការបើករថយន្តលើស្ពានគ្មានរបងការពារ
គឺជារឿងដែលគួរឲ្យព្រឺរូបបំផុតហើយស្ពានបន្ទាប់នឹងធ្វើឲ្យបងប្អូនមានអារម្មណ៍ថាកំពុងដើរលើអាកាសព្រោះនៅក្រោមជើងរបស់បងប្អូនមិនមែនជាដែកឬបន្ទះឈើនោះទេប៉ុន្តែជាកញ្ចក់ថ្លាដែលអាចមើលឃើញជ្រលងភ្នំនៅខាងក្រោមយ៉ាងច្បាស់ចាក់ចេញពីតំបន់ត្រជាក់នៃប្រទេសរុស្ស៊ីដំណើររបស់យើងបន្តទៅកាន់ខេត្តហ៊ូណានប្រទេសចិននៅទីនោះមានស្ពានមួយដែលធ្វើឲ្យមនុស្សភ័យដោយសារខ្សែពួរឬបន្ទះឈើនោះទេប៉ុន្តែដោយសារអ្វីដែលស្ថិតនៅក្រោមជើងរបស់ពួកគេស្ពាននេះមានឈ្មោះថាស្ពានកញ្ចក់ចាងជាវាមានប្រវែងប្រហែល430ម៉ែត្រនិងព្យួរនៅកម្ពស់ជាង300ម៉ែត្រពីលើជ្រលងភ្នំអ្វីដែលធ្វើឲ្យវាល្បីល្បាញជុំវិញពិភពលោកគឺផ្ទៃស្ពានទាំងមូលត្រូវបានសាងសង់ឡើងពីកញ្ចក់ថ្លាពិសេសនៅពេលបងប្អូនដើរលើវាបងប្អូនអាចមើលឃើញជ្រលងភ្នំនៅខាងក្រោមបានយ៉ាងច្បាស់អារម្មណ៍នោះដូចជាកំពុងដើរលើអាកាសអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺមុនពេលបើកឲ្យភ្ញៀវទេសចរចូលទស្សនាអ្នកជំនាញបានសាកល្បងភាពរឹងមាំរបស់កញ្ចក់ដោយប្រើញញួរធំវាយនិងបើករថយន្តឆ្លងពីលើលទ្ធផលបានបង្ហាញថាកញ្ចក់អាចទ្រាំទ្រទម្ងន់បានយ៉ាងល្អហើយត្រូវបានរចនាឡើងជាច្រើនស្រទាប់ដើម្បីបង្កើតសុវត្ថិភាពប៉ុន្តែទោះបីមានសុវត្ថិភាពយ៉ាងណាក៏ដោយភ្ញៀវទេសចរជាច្រើននៅតែដើរយឺតអ្នកខ្លះថែមទាំងលុតជង្គង់ឬវាលើផ្ទៃកញ្ចក់ព្រោះមិនហ៊ានឈរត្រង់នោះមិនមែនដោយសារស្ពានខ្សោយទេប៉ុន្តែដោយសារខួរក្បាលរបស់មនុស្សពិបាកទទួលយល់អារម្មណ៍ថាកំពុងឈរលើផ្ទៃថ្លាដែលអាចមើលឃើញជម្រៅរាប់រយម៉ែត្រប៉ុន្តែបើបងប្អូនគិតថាការដើរលើកញ្ចក់នៅកម្ពស់បែបនេះគឺជារឿងដែលគួរឲ្យភ័យខ្លាចបំផុតហើយស្ពានបន្ទាប់ដែលយើងនឹងទៅស្គាល់វិញល្បីល្បាញដោយសាររូបភាពមួយសន្លឹកដែលធ្វើឲ្យមនុស្សរាប់លាននាក់ជឿថាវាជាស្ពានចោទបំផុតក្នុងពិភពលោកបន្ទាប់ពីបងប្អូនបានស្គាល់ស្ពានកញ្ចក់ដែលធ្វើឲ្យមនុស្សមានអារម្មណ៍ដូចកំពុងដើរលើអាកាសដំណើររបស់យើងបន្តទៅកាន់ប្រទេសជប៉ុននៅទីនោះមានស្ពានមួយដែលធ្លាប់ធ្វើឲ្យមនុស្សរាប់លាននាក់ជុំវិញពិភពលោកភ្ញាក់ផ្អើលដោយសាររូបភាពតែមួយសន្លឹកស្ពាននេះមានឈ្មោះថាស្ពានអ៊ីស៊ីម៉ាអូហាស៊ីបើមើលពីចម្ងាយវាមើលទៅដូចជាផ្លូវដែលឡើងត្រង់ទៅលើមេឃរហូតមានមនុស្សជាច្រើនសួរថាតើរថយន្តពិតជាអាចបើកឡើងទៅបានមែនដែរឬទេការពិតវិញស្ពាននេះមិនចោតដោយអ្វីដែលបងប្អូនឃើញក្នុងរូបភាពនោះទេមូលហេតុដែលមើលទៅចោតខ្លាំងគឺដោយសារមុំថតនិងកែវថតដែលធ្វើឲ្យទេសភាពហាក់ដូចជាបង្ហាប់ចូលគ្នាទោះជាយ៉ាងណាស្ពាននេះពិតជាត្រូវបានសាងសង់ឲ្យមានកម្ពស់ខ្ពស់ជាងស្ពានធម្មតាហេតុផលគឺដើម្បីឲ្យនាវាធំអាចធ្វើដំណើរឆ្លងកាត់ពីក្រោមបានដោយមិនចាប់បាច់បើកស្ពាននេះគឺជាគំនិតវិស្វកម្មដ៏ឆ្លាតវៃដែលអាចសម្របសម្រួលការធ្វើដំណើរទាំងលើគោកនិងផ្លូវទឹកក្នុងពេលតែមួយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺទោះបីជារូបភាពរបស់វាបានធ្វើឲ្យមនុស្សជាច្រើនភ័យក៏ដោយអ្នកដែលធ្លាប់បើករថយន្តឆ្លងស្ពាននេះភាគច្រើននិយាយថាវាមានសុវត្ថិភាពនិងងាយស្រួលជាងអ្វីដែលពួកគេបានស្រមៃនេះបានបង្ហាញថាពេលខ្លះអ្វីដែលធ្វើឲ្យយើងភ័យមិនមែនជាការពិតនោះទេប៉ុន្តែជាអ្វីដែលភ្នែករបស់យើងមើលឃើញប៉ុន្តែបើបងប្អូនគិតថារូបភាពអាចបោកភ្នែកមនុស្សបានហើយស្ពានចុងក្រោយដែលយើងនឹងទៅស្គាល់វិញមិនត្រូវការមុំថតមិនត្រូវការកញ្ចក់ហើយក៏មិនត្រូវការកម្ពស់ដ៏អស្ចារ្យដែរវាគ្រាន់តែជាស្ពានធ្វើពីខ្សែពួរនៅបន្ទះឈើប៉ុន្តែគ្រាន់តែមើលវាក៏អាចធ្វើឲ្យមនុស្សជាច្រើនមិនហ៊ានបោះជំហានដំបូងផងដែរដំណើររបស់យើងមកដល់ប្រទេសប៉ាគីស្ថាននៅទីនេះមានស្ពានមួយដែលអ្នកទេសចរជាច្រើនហៅវាថាការសាកល្បងភាពក្លាហានពិតប្រាកដស្ពាននេះមានឈ្មោះថាស្ពានហូសៃនីមើលពីចម្ងាយវាហាក់ដូចជាស្ពានធម្មតាមួយប៉ុន្តែនៅពេលដើរចូលទៅជិតបងប្អូននឹងឃើញថាបន្ទះឈើនៅលើស្ពានមិនត្រូវបានដាក់ជាប់គ្នានោះទេកន្លែងខ្លះមានចន្លោះធំរហូតអាចមើលឃើញទឹកនៅខាងក្រោមបានយ៉ាងច្បាស់រាល់ជំហានដែលបងប្អូនបោះទៅមុខត្រូវគិតឲ្យបានច្បាស់ព្រោះខ្យល់នៅតំបន់ភ្នំអាចបក់ឲ្យស្ពានយល់ទៅមកបានគ្រប់ពេលអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺទោះបីស្ពាននេះមើលទៅគួរឲ្យខ្លាចយ៉ាងណាក៏ដោយប្រជាជនក្នុងតំបន់នៅតែប្រើវាជារៀងរាល់ថ្ងៃសម្រាប់ពួកគេវាមិនមែនជាកន្លែងផ្សងព្រេងនោះទេប៉ុន្តែជាផ្លូវដែលភ្ជាប់ជីវិតប្រចាំថ្ងៃក្មេងៗឆ្លងស្ពាននេះទៅសាលារៀនប្រជាពលរដ្ឋឆ្លងវាទៅធ្វើការនិងទៅផ្សារចំណែកភ្ញៀវទេសចរវិញគ្រាន់តែដើរបានប៉ុន្មានជំហាន
ក៏អាចមានអារម្មណ៍ថាជើងចាប់ផ្ដើមទន់ស្ពានហូសៃនីបានបង្ហាញឲ្យយើងឃើញថាពេលខ្លះអ្វីដែលគួរឲ្យខ្លាចបំផុតមិនមែនជាបច្ចេកវិទ្យាដ៏ស្មុគស្មាញឬសំណង់ដ៏ធំនោះទេប៉ុន្តែជាស្ពានដ៏សាមញ្ញមួយដែលទាមទារឲ្យមនុស្សគ្រប់រូបមានភាពក្លាហានគ្រប់ជំហាននេះហើយគឺជាស្ពានទាំង5ដែលល្បីល្បាញដោយសារភាពគួរឲ្យភ័យខ្លាចនិងស្នាដៃវិស្វកម្មដ៏អស្ចារ្យស្ពាននីមួយៗមានរឿងរ៉ាវខុសៗគ្នាខ្លះល្បីដោយសារកម្ពស់ខ្លះល្បីដោយសាររចនាសម្ព័ន្ធខ្លះទៀតល្បីដោយសារធ្វើឲ្យមនុស្សស្ទាក់ស្ទើរមុនពេលបោះជំហានដំបូងឥឡូវនេះខ្ញុំចង់សួរបងប្អូនមួយសំណួរបើមានឱកាសឆ្លងស្ពានមួយក្នុងចំណោមស្ពានទាំង5នេះតើបងប្អូននឹងជ្រើសរើសស្ពានណាមួយឬក៏មិនហ៊ានឆ្លងទាំងអស់សូមប្រាប់មូលហេតុរបស់បងប្អូននៅក្នុងផ្នែកបញ្ចេញមតិខាងក្រោមខ្ញុំនឹងចូលទៅអាននិងឆ្លើយតបមតិយោបល់របស់បងប្អូនប្រសិនបើបងប្អូនចូលចិត្តវីដេអូបែបចំណេះដឹងនិងអាចកំបាំងជុំវិញពិភពលោកកុំភ្លេចចុច like និង Subscribe Channel ពិភពអាចកំបាំង KH ព្រមទាំងបើកសញ្ញារូបកណ្ដឹងដើម្បីកុំឲ្យខកខានវីដេអូថ្មីៗសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូបន្ទាប់សូមអរគុណនិងសូមជម្រាបលា